ខ្ញុំធ្លាប់ទៅកន្លែងជាច្រើនសង្កេតមនុស្សនិងសិក្សារឿងជាច្រើនគ្រប់គ្នាមានរឿងផ្ទាល់ខ្លួនផ្សេងតែនាងពិសេសជាងគេខ្ញុំខ្លាចជាប្រធានបទស្រាវជ្រាវហើយប្រភេទខ្ញុំមានតម្លៃឲ្យស្រាវជ្រាវដែរគឺមាននាងគឺជាប្រភេទកម្រនាងគិតពីប្រយោជន៍អ្នកដទៃនាងគិតពីអ្នកដទៃមុនមិនខ្វល់ត្រូវគេកេងចំណេញឬអត់បានន័យថាខ្ញុំមានតម្លៃហើយ大概是雨打到了半，才没有决定着我走。